តាអ្នកធ្លាប់មានអារម្មណ៍ទេថាមួយថ្ងៃអ្នកហាក់ដូចជារវល់លឿនខ្លាំងណាស់ប៉ុន្តែជីវិតរបស់អ្នកវិញវាហាក់បីដូចជាមិនទៅមុខព្រឹកឡើងអ្នកបាយទូរស័ព្ទឆៃបណ្ដាញសង្គមអូស Facebook តិចអូស TikTok តិចឆ្លើយតបសារបន្តិចហើយអ្នកមិនតាន់ដឹងខ្លួនផងទេថាពេលវេលាជាច្រើនគឺវាបានបាត់ទៅបន្តិចម្ដងចុងថ្ងៃអ្នកក៏មានអារម្មណ៍ថាហន់ហើយក៏ចេះទៅលួចសួរថាតើខ្ញុំបានធ្វើអ្វីសំខាន់ហើយឬនៅសម្រាប់ថ្ងៃនេះចម្លើយគឺស្ទើរតែគ្មានសោះមនុស្សជាច្រើនគិតថាបញ្ហារបស់ពួកគេគឺកត្តាខ្វះពេលប៉ុន្តែធៀបទៅពួកគេមិនខ្វះពេលទេពួកគេខ្វះការគ្រប់គ្រងពេលវេលា24ម៉ោងរបស់អ្នកក៏ដូចគ្នាជាមួយនឹងមនុស្សជោគជ័យទាំងអស់នៅលើពិភពលោកដែរ Elon Musk ក៏មានពេល24ម៉ោង Warren Buffett ក៏មានពេល24ម៉ោងប្រធាចារ្យ Jack Ma ក៏មានពេល24ម៉ោងដូចគ្នាដែរមនុស្សដែលកំពុងតែសាងសង់ក្តីស្រមៃរបស់ពួកគេគឺមានពេល24ម៉ោងដូចគ្នាតែអ្វីដែលបង្កើតភាពខុសប្លែកគ្នាមិនមែនចំនួនម៉ោងទេក៏ប៉ុន្តែគឺជារបៀបដែលយើងប្រើប្រាស់ពេលវេលាអ្នកខ្លះប្រើពេលវេលាដើម្បីសាងសង់អនាគតមានមនុស្សជាច្រើនពេលវេលាដើម្បីគេចបែកពីការពិតពួកគេបងងាយបងអង្គកញៀមខ្ញុំពួកគេនិយាយថាចាំសិនស្អែកចាំធ្វើពេលខ្ញុំមានអារម្មណ៍ចង់ធ្វើចាំបន្តិចប៉ុន្តែបញ្ហានោះគឺស្អែកនោះមិនដែលមកដល់ទេហើយក្តីស្រមៃជាច្រើនក៏ត្រូវស្លាប់ដោយយឺតដោយសារតែការពន្យាពេលការបងងាយបងអង្គពុំមែនជាបញ្ហាតូចទេវាគឺជាចោរលួចជីវិតយ៉ាងស្ងៀមស្ងាត់វាមិនបានលួចលុយអ្នកដែលភ្លាមទេក៏ប៉ុន្តែវាលួចសក្តានុពលរបស់អ្នកវាលួចឱកាសវាលួចអនាគតរាល់ថ្ងៃដែលអ្នកនិយាយថាចាំសិនវាគឺជាថ្ងៃដែលអ្នកកំពុងតែរឹងខ្លួនឯងឲ្យឆ្ងាយពីជីវិតដែលអ្នកចង់បានសាកគិតមើលបើអ្នកបន្តរស់បែបនេះ5ឆ្នាំទៅមុខទៀតតែជីវិតរបស់អ្នកវាទៅជាយ៉ាងណាតើអ្នកនឹងនៅតែស្ថិតនៅក្នុងកន្លែងដដែលឬតើអ្នកនឹងមានគម្រោងជាច្រើនក៏ប៉ុន្តែមិនបានធ្វើវាតតែសោះឬមនុស្សភាគច្រើនមិនមែនបរាជ័យព្រោះតែពួកគេគ្មានសមត្ថភាពឡើយព្រោះតែពួកគេមិនអាចគ្រប់គ្រងពេលវេលានិងមិនអាចផ្ដោតអារម្មណ៍បាននេះហើយគឺជារឿងពិតខួរក្បាលរបស់មនុស្សគឺតែងតែចូលចិត្តធ្វើអ្វីបែបងាយវាចង់ឲ្យអ្នកសម្រាកវាចង់ឲ្យអ្នក scroll TikTok ជាជាងអានសៀវភៅវាចង់ឲ្យអ្នកមើលវីដេអូព្រោះខួរក្បាលដែលតាក់ទាញទៅដោយដូផាមីននោះគឺវាចង់បានអ្វីដែលជាក្តីសុខក្នុងពេលភ្លាមស្រួលហ្នឹងប៉ុន្តែជោគជ័យគឺពុំបានមកពីអ្វីដែលវាផ្ដល់អារម្មណ៍ភ្លាមទេភាពជោគជ័យគឺវាបានមកពីសកម្មភាពដែលពិបាកប៉ុន្តែមានតម្លៃរយៈពេលវែងអ្នកត្រូវយល់ថារាល់ពេលអ្នកគ្រប់គ្រងពេលវេលាបានល្អអ្នកកំពុងតែគ្រប់គ្រងជីវិតអ្នកមនុស្សដែលមិនអាចគ្រប់គ្រងពេលវេលាចុងក្រោយក៏នឹងត្រូវគ្រប់គ្រងទៅដោយបញ្ហាការរំខានក៏ដូចជាសម្ពាធនៅក្នុងជីវិតក៏ប៉ុន្តែមនុស្សដែលចេះការពារពេលវេលារបស់ខ្លួនគឺជាមនុស្សដែលកំពុងតែការពារអនាគតរបស់ខ្លួនថ្ងៃនេះខ្ញុំចង់ឲ្យអ្នកសួរសំណួរដ៏ស្មោះត្រង់តើខ្ញុំកំពុងតែប្រើពេលវេលាឬក៏កំពុងតែបំផ្លាញវាព្រោះការពិតនោះជីវិតរបស់អ្នកមិនត្រូវបានកំណត់ដោយអ្វីដែលអ្នកគិតទេវាកំណត់ដោយអ្វីដែលអ្នកធ្វើរាល់ថ្ងៃទម្លាប់ទៅប្រចាំថ្ងៃគឺកំពុងតែបង្កើតអនាគតរបស់អ្នកដោយយឺតហើយថ្ងៃនេះយើងក៏នឹងនិយាយអំពីរបៀបគ្រប់គ្រងពេលវេលាឲ្យមានប្រសិទ្ធភាពដើម្បីកាត់បន្ថយនៅការបង្ងាយបងអង្គក៏ដូចជាការបំលែងថ្ងៃធម្មតារបស់អ្នកទៅជាថ្ងៃដែលអាចផ្លាស់ប្ដូរជីវិតរបស់អ្នកតាក់ដុំតែម្ដងការគ្រប់គ្រងពេលវេលាពុំមែនជាការធ្វើអ្វីច្រើននៅក្នុងពេលត្រឹមតែមួយថ្ងៃឡើយក៏ប៉ុន្តែជាសមត្ថភាពនៅក្នុងការជ្រើសរើសអ្វីដែលសំខាន់ហើយផ្ដោតធម៌ពលទៅលើវាដែលមានវិន័យមនុស្សជាច្រើនមានអារម្មណ៍ថាពេលវេលាហាក់ដូចជាមិនគ្រប់គ្រាន់ប៉ុន្តែធៀបពិតទៅមិនមែនមកតែពីកត្តាខ្វះពេលទេតែបណ្ដាលមកទៅពីការខ្វះការរៀបចំនិងខ្វះភាពច្បាស់លាស់ទៅលើអាទិភាពខ្វះលំដាប់នៃភាពសំខាន់ពេលដែលអ្នកចាប់ផ្ដើមថ្ងៃដែលគ្មានផែនការអ្នកនឹងងាយរងអត្តពលពីកត្តារំខានដូចជា social media ឆាយទូរស័ព្ទញឹកញាប់ ផ្លាយតសារដែលមិនចាំបាច់
หรือการบังการระดับพอดับเป็นประกอบเตจงกล่าวเนี่ยก็น้องมีอารมณ์ทาราบลเป็นบุตรไงปันแต่มันอาจสำหรับจะใบบานถึงอ่ะโดยในหายติดในดัมเบิลในการกรบกรองเปเบลีคือเนี่ยไตรแต่กำหนดอาที่เพย์มันจะบักละเรียนสู่คลุดในท่าแต่เอาไว้จะการเงียได้บังคับปนตำไลกปุ่มเพราะสำหรับชีวิตตาตาก็ได้ระบบยำจีไอเนื้อเปรเนี่ยดังจำลายเนี่ยก็นังชบจำลายเปตะเลเรนตัวตาได้มันจำบังเด็กๆมือจีได้มีประสิทธิภาพเด็กยำพลับอ่านจูนึกคือ time blocking มีในท่ากำหนดเปเวลเด็กเละสำหรับการให้ในมือได้เหมือนแจ้แต่อนุญาตให้การลงทานจูหมกรำคาญอารมณ์ระบาดเนี่ยเทียไลในอากำหนดเมาปุ่มใบได้หมอกดับรัดสำหรับการเรียนสำคัญบำพดให้บัดนาที vacation เจ้าเต็งออกในขนมเปนูนับเป็นคู่กับบ้านมีการประดาดเป็นลิงประสิทธิภาพก็ต้องการล้างจิตวิดองประกาศเนี่ยเพื่อเบียบมวยได้การทำ multitasking วีอาร์ทเวเนี่ยมันอาจพนอกจัดบานหมดบอมไล่มนุษย์จกใจสิจรานมันเป็นทวการอยู่ที่เนี่ยเต้ปันแต่ปุกเกดังปีเรบีปราเปเวได้ฉลาดไปปุกเกเรียนในยัยทัดเต้จำปุเอาไว้ได้มันจำบังให้การเปียเปเวระบอกลุ้นปริบิโดจิตรับสมบัติดำเนินตำไหลก็ยากได้ชนะได้ครบีบดันการบันทอยการบอกง่ายบอกวางนี้คือจิตจำนวนดาวสำคัญในขนมการบอกการประสิทธิภาพของได้มนุษย์จิตรานมันบอกง่ายบอกวางโปรเทคเชอร์เต้ปันตายโปรตปุกเกมีนารามท่าการยินูฮาเบโดจิตทุ่มเป็ดปีบาเป็กหรือขมิ้นเพชรบาลาดำนสไลด์ดอลอนูคือการบำบัดการเงียทุ่มเต้จิตจำเป็นตัวได้จับประดามบานได้เปลี่ยนกรมกระทะเพื่อไอ้หลอดจ่อตั้งตะปีดำบงตีปันตายครั้งแต่จับประดามปรุษกรรมเพียบตัวมวยคือไอ้บำบัดเพียบเชื้อนั่งบังคับกำลังจะละก็ดำใบบรรทอบาดให้ฉบับพระเมตีก็มีประสิทธิภาพได้ประสิทธิภาพอย่างใดบันไดปราบครูได้ท่าเนี่ยหนึ่งเพื่อการเงินนุตรำจะพระเมตีปนอจะยังย้อมบรรทบิจับประดามแนะนำบรรทอทั่วได้สบายประวัติปรูการจับประดามคือจิตพนักดาบิบะบำพันการกรุบกรองเปเบลียคือจิตการกรุบกรองชีวิตเราในตีในจำนายคือจิตพนักบวยในอนาคตในกำปงแต่สังสารประสมเนปราเปเบลีได้ขมินโกได้เนนังรู้ติดตามใจสถานภาพในการรำคาญปันตายบันเนเรียนกรุบกรองเปเบลีประกอบตบายบินได้ในเพียบจะบาละเนกำลังคลายเตจิมโนได้กรุบกรองติดได้ชีวิตต่อครุ่นเปเวเลียคือมันอาจติงเบงบานเตดัชเนการปราวิไอเมนตำไลคือจิตจำเนดสำคัญบำพัดสำหรับเพียบจกใจก็โดยเจียสันติเพียบในขนมชีวิตมนุษย์เพียรานจะประดามเปทไงเดการบัดบองการกรุบกรองจัตรบกลูบัตเตอร์ไฮมุนเปได้เกจับประดามกรุบกรองชีวิตพองเตียตุกเกคราปิเกงหายเรื่องดบงเดปุเกปราคือการจับคำตุกศัพท์เบอร์สาโอเมอร์ปอดเมียนนำเมอร์ปัญหาระบำมนุษย์เตยหายเกจะอนุญาตอาภิพกขังไกรจุดเดียมากรุบกรองอารามระบคลุนได้มันดังคลุนคู่กบ่าแต่คู่แต่สงบหนึ่งฉบับลาในเปรประเปรหิมคือตระบันบำพลายแต่เพียบตั้นตังได้การเปรียบเทียบนั่งสมเลยรำคาญให้นับเป็นได้จับประดามจะบอกจะบอกเป็นมือไงก็เพียบจะบอกจะบอกเราตามเพียบโดยคิดสมานตัวตามพรานก็ยังได้ชนะได้มนุษย์จิตรานจะเป็นนิยายท่าปุกเกฮอตปลุกการเงินจานปันตาทิดปัดเตอปุกเกฮอตปลุกติดจะตระบันบำพลายตั้งแต่เปรประเปรหิมมาแล้วบันเนบาขง่ายเดือเพียบไปจมีนเนก็นั่งจำนายขง่ายจังโบดำไม่ประโยชน์จมูกในอารามระบคลื่นเนก็นั่งชับข้างดีออกกำลังคว้าการพนอนนั่งทั่วใบไว้เด็กเมียนทำมาปุ่ลมูลเหตุคือประมาณแต่ได้สาเน็กซอยลอยก็เป็นใต้ได้สาแต่เนมันบันกาปีจัดระบคลื่นในเปรประประเฮียมหนึ่งแห่งเปรประคือเปรบริจิตวีโจตกันง่ายจังมูลประสันมันเนี่ยแค่แต่ในงานไอ้การรำคาญโจมหมกมุนเนก็น้ำรู้ในไงแต่นู้ได้เพียบจะบอกจะบอกปันตายบันเนี่ยจับประดามได้เพียบสมบกัดวิจิมีนนังเรียบจองตื่นได้ครูไหนเนนังมีอารามท่าในกำปงแต่ดัดน้อมชีวิตระบอกครูนมันเบนเพลบ้านชีวิตโอเคดูก็ดัดน้อมไล่มาดูคลังดับตัดประกอบประเมินเจมนุได้ขมิ้นปัญหาเต้ก็ปันตายคือเจมนุได้กบกรองจัดกำนัดระบอกครูนมุนเปได้ปิดพบครั้งไกรวิโจล
មកគ្រប់គ្រងអ្នកនៅពេលអ្នកកាន់តែគ្រប់គ្រងពេលព្រឹករបស់ខ្លួនកាន់តែប្រសើរអ្នកក៏អាចគ្រប់គ្រងភាពច្បាស់លាស់ក៏ដូចជាបង្កើនកម្រិតនៃកម្លាំងទំនុកចិត្តភាពមិនច្បាស់លាស់គឺជាមូលធនដែលបណ្ដាលឲ្យអ្នកបញ្ជាពេលនៅពេលអ្នកមានការងារធំមួយបើអ្នកមើលវាថាជាការងារធំទូលាយអ្នកក៏នឹងមានអារម្មណ៍ថាពិបាកហើយខួរក្បាលក៏នឹងជ្រើសទៅធ្វើអ្វីដែលងាយជាងដូច្នេះហើយអ្នកខ្លាចតែបំបីការងារធំៗទៅជាជំហានតូចៗដែលអាចធ្វើបានដោយភ្លាមៗឧទាហរណ៍ជំនួសឲ្យប្រការនិយាយថាខ្ញុំត្រូវសរសេររបាយការណ៍ចូលបដូរ script ទៅជាសរសេរប្រយោគ5ខ្លីៗការកំណត់ការងារច្បាស់និងតូចក៏នឹងធ្វើឲ្យខួរក្បាលមិនមានហេតុផលនៅក្នុងការខ្ជិលឬក៏ការបដិសេធទេការចាប់ផ្ដើមដោយពុំជាមិនរងចាំអារម្មណ៍មនុស្សភាគច្រើនរងចាំអារម្មណ៍ទើបធ្វើមុននឹងចាប់ផ្ដើមប៉ុន្តែធៀបពិតទៅអារម្មណ៍វាកើតឡើងក្រោយសកម្មភាពពុំមែនកើតមកមុនទេនៅពេលអ្នកចាប់ផ្ដើមធ្វើបើទោះបីជាតិចតួចប៉ុណ្ណាខួរក្បាលក៏នឹងប្ដូរពីការបដិសេធទៅជាការចូលរួមដូចជាអ្នកធ្លាប់ឮ YouTube Channel ពេញមូនិកានិយាយអំពីគោលការណ៍2នាទីគោលការណ៍នេះគឺវាសាមញ្ញ2នាទីវាអាចជួយការងារបានខ្លាំងគឺគ្រាន់តែប្រាប់ខ្លួនឯងថាអ្នកនឹងធ្វើការងារនេះត្រឹមតែ2នាទីប៉ុណ្ណោះបន្ទាប់មកអ្នកចាប់ផ្ដើមអ្នកភាគច្រើននឹងបន្តធ្វើដោយស្វ័យប្រវត្តិការគ្រប់គ្រងបរិយាកាសនៅជុំវិញបរិយាកាសក៏វាមានឥទ្ធិពលទៅលើអាកប្បកិរិយាដែរប្រសិនបើនៅជុំវិញអ្នកវាពោពេញដោយការរំខានអ្នកក៏នឹងបាត់បង់ការផ្ដោតជាមិនខានដូច្នេះហើយពេលព្រឹកនេះគឺជាពេលវេលាដ៏ល្អបំផុតដែលអ្នកអាចផ្លាស់ប្ដូរនូវការយឺតយ៉ាវបង្កើនគុណភាពបង្កើតភាពច្បាស់លាស់គ្រប់គ្រងបរិយាកាសនៅពេលអ្នកធ្វើវាបានយូរវាក៏នឹងក្លាយទៅជាផ្នែកមួយនៃអត្តចរិតក៏ដូចជាបុគ្គលិកលក្ខណៈរបស់អ្នកហើយភាពយឺតយ៉ាវក៏នឹងបាត់បង់ឥទ្ធិពលបន្តិចម្ដងក៏យ៉ាងដូច្នោះដែរមនុស្សខ្លាំងពុំចាំបាច់ប្រែបង្ហាញឲ្យឃើញថាគេខ្លាំងរាល់ថ្ងៃឬក៏និយាយអំពីគោលដៅរបស់ខ្លួនជាញឹកញាប់ទេព្រោះអ្វីដែលពួកគេចាប់អារម្មណ៍ដល់ពិតប្រាកដគឺជាលទ្ធផលពុំមែនជាការកោតសរសើរពីនរណាណីទេពួកគេបញ្ចេញសកម្មភាពដោយស្ងៀមស្ងាត់បង្កើតវិន័យផ្ទាល់ខ្លួនហើយអភិវឌ្ឍខ្លួនជាបន្តបន្ទាប់តែពុំចាំបាច់មានការយល់ព្រម approval អនុម័តពីអ្នកដទៃនោះក៏ទេដែរនៅខណៈពេលដែលជនជាច្រើនចំណាយពេលទៅលើការបង្ហាញខ្លួនថាគេកំពុងតែធ្វើអ្វីមនុស្សខ្លាំងវិញណាគឺគេចំណាយពេលទៅលើការធ្វើអ្វីដែលមានតម្លៃដែលពិតប្រាកដត្បិតពួកគេយល់ថាការរីកចម្រើនគឺមិនត្រូវការសម្លេងគ្រូក្តាំងទេតែត្រូវការសកម្មភាពជាប់លាប់ consistency និងការអត់ធ្មត់នៅក្នុងរយៈពេលវែងភាពអំណត់គឺជាអំណាចភាពស្ងៀមស្ងាត់របស់ពួកគេពុំមែនជាសញ្ញានៃភាពអន់ថយឬក៏ទង់ខ្សោយទេវាគឺជាសញ្ញានៃការផ្ដោតនិងការគ្រប់គ្រងមកលើខ្លួនឯងពួកគេមិនរងចាំអារម្មណ៍ល្អមិនធ្វើសកម្មភាពទេហើយពួកគេក៏មិនចេះតែអនុញ្ញាតឲ្យការសង្ស័យឬក៏ការរិះគន់ពីកត្តាខាងក្រៅបញ្ឈប់ដំណើរការរបស់ពួកគេនោះក៏ទេដែរពួកគេយល់ថាកត្តាដែលនាំឲ្យជីវិតរបស់គេតុល្យភាពគឺជាលទ្ធផលដែលកើតចេញពីកិច្ចខិតខំប្រឹងប្រែងដែលស្ងៀមស្ងាត់វាតែងតែមានអំណាចលើសពីគ្រាន់តែការនិយាយនេះហើយគឺជាភាពខុសគ្នារវាងមនុស្សដែលត្រឹមតែបង្ហាញនិងមនុស្សដែលពិតប្រាកដដែលរចនាសាងសង់អនាគតរបស់ខ្លួនដោយស្ងាត់ស្ងាត់ពីខាងក្នុងភាពអំណត់វាពុំមែនជាការរងចាំដោយអសកម្មឬក៏ការបួងសួងវាគឺជាសមត្ថភាពនៅក្នុងការបន្តធ្វើពេលដែលត្រឹមត្រូវបើទោះបីជាលទ្ធផលមិនតាន់បង្ហាញនិងអារម្មណ៍មិនតាន់គ្រប់គ្រងនៅក្នុងដំណើរការនៃការរីកចម្រើនមនុស្សភាគច្រើនបោះបង់មិនមែនព្រោះតែពួកគេមិនមានសមត្ថភាពឡើយប៉ុន្តែបើតាមការសង្កេតបោះបង់ក៏ព្រោះតែពួកគេមិនអាចទល់ទ្រាំទៅនឹងភាពយឺតយ៉ាវនៃលទ្ធផលនិងសម្ពាធផ្លូវចិត្តដែលកើតចេញនៅចន្លោះពេលការធ្វើនិងការឃើញលទ្ធផលភាពអំណត់គឺបង្កើតអំណាចស្ងាត់ពីខាងក្នុងអំណាចស្ងាត់មិនស្ងាត់ដោយវាបង្រៀនអ្នកឲ្យចេះគ្រប់គ្រងអារម្មណ៍កាត់បន្ថយការឆ្លើយតបដោយប្រញាប់ប្រញាល់កាត់បន្ថយអ្វីដែលមិនអាទិភាពហើយក៏ដូចជាការបង្កើនសមត្ថភាពនៅក្នុងការសម្រេចចិត្តប្រកបទៅដោយហេតុផលនៅពេលដែលអ្នកធ្វើវាចប់ជាប្រចាំខួរក្បាលក៏នឹងប្ដូរទិសដៅពីការស្វែងរកផលភ្លាមៗទៅជាការវិនិយោគរយៈពេលវែងនេះហើយគឺជាមូលដ្ឋានសម្រាប់ការបង្កើតលទ្ធផលដែលប្រកបទៅដោយអត្ថន័យ
អ្នកនឹងទ្រាំទ្របានយូរអ្នកនឹងរៀនកាន់តែប្រសើរបន្តធ្វើការនៅក្នុងអ្វីដែលជាបង្កើនគុណភាពជីវិតរក្សាទិសដៅបើទោះបីជាមិនមានការឃើញពីបុគ្គលដែលខាងក្រៅក៏ដោយចុះត្បិតអ្នកឃើញវាពីខាងក្នុងនោះទៅហើយអំណាចនេះមើលមិនឃើញក៏ប៉ុន្តែវាបង្កើតការផ្លាស់ប្ដូរដ៏ធំព្រោះវាធ្វើឲ្យអ្នកអាចបន្តទៅមុខបាននៅពេលដទៃគេឈប់ដូច្នេះហើយជោគជ័យពុំមែនជាលទ្ធផលនៃការខិតខំប្រឹងប្រែងនាពេលខ្លីទេវាគឺជាការប្រមូលផ្ដុំសកម្មភាពតូចៗដែលយើងធ្វើដោយភាពអំណត់និងប្រកបដោយវិន័យម្ល៉េះហើយភាពអំណត់វាពុំមែនគ្រាន់តែជាគុណលក្ខណៈល្អមួយទេវាគឺជាប្រព័ន្ធខាងក្នុងដែលបង្កើតអំណាចឲ្យអ្នកឈ្នះខ្លួនឯងនិងស្ថានភាពជំវិញដោយភាពស្ងប់ស្ងាត់ប៉ុន្តែប្រកបទៅដោយប្រសិទ្ធភាពខ្ពស់ហើយពួកគេបំបត្តិខ្លួនឯងឲ្យសមទៅនឹងកត្តាប្រឈមមួយចំនួនរួមទាំងគំនិតស្ទាក់ស្ទើរការគ្មានទំនុកចិត្តក៏ដូចជាយកឈាននៃការភ័យខ្លាចផងដែរការភ័យខ្លាចវាគឺជាគុកដែលយើងបង្កើតឡើងដោយខ្លួនឯងបង្កើតឡើងដោយរបៀបម៉េចគឺដោយសារតែគំនិតនិងការបកស្រាយរបស់យើងចំពោះអ្វីដែលមិនទាន់ខាត់ឡើងវាពុំមែនជាអ្វីដែលចាក់សោយើងពីខាងក្រៅឡើយក៏ប៉ុន្តែគឺជាអ្វីដែលបិទបាំងអ្នកពីខាងក្នុងហើយបង្កើតរូបភាពអវិជ្ជមានសេចក្តីសន្មតនិងសេនារីយ៉ូអាក្រក់ៗនៅក្នុងចិត្តដែលធ្វើអ្នកមិនហ៊ានចាប់ផ្ដើមមិនហ៊ានបន្តនៅពេលអ្នកជឿទៅលើការភ័យខ្លាចខួរក្បាលក៏នឹងពង្រីកវាឲ្យកាន់តែធំហើយធ្វើឲ្យដូចជាការប៉ិនចឹងបើទោះបីជាវាគ្រាន់តែជាការកាក់ស្មានក៏ដោយចុះអ្នកក៏នឹងចាប់ផ្ដើមកំណត់ដែនកំណត់របស់ខ្លួនបោះបង់ឱកាសនិងមិនហ៊ានសាកល្បងនិងរស់នៅក្រោមសមត្ថភាពពិតរបស់ខ្លួនបើគិតថាអ្នកកំពុងតែការពារខ្លួនពីហានិភ័យតែធៀបពិតទៅអ្នកកំពុងតែបិទទ្វារឆ្ពោះទៅរកភាពរីកចម្រើនលូតលាស់គុកនេះវាពុំមែនជាចង្កៀងដ៏ពិតដែលអាចស្ទាបចាប់កាន់បានឡើយក៏ប៉ុន្តែគំនិតនៃអ្នកទទួលយកវាដោយគ្មានសំដួលតតែសោះនៅពេលអ្នកបើកបេះដូងនៅក្នុងការចាប់ផ្ដើមសង្កេតឲ្យសួរខ្លួនឯងថាតើវាជាការពិតឬគ្រាន់តែជាការភ័យអ្នកកំពុងតែបើកទ្វារចេញពីគុកនោះការយកឈ្នះទៅលើការភ័យខ្លាចជាការពិតហើយគឺវាពុំមែនជាការលុបចេញទាំងស្រុងទេក៏ប៉ុន្តែគឺជាការធ្វើសកម្មភាពបើទោះបីជាភ័យក៏ដោយព្រោះសកម្មភាពគឺជាវិធីតែមួយដែលវាបង្ហាញទៅដល់ខួរក្បាលថាអ្វីដែលអ្នកខ្លាចគឺมันអាចមានអំណាចដូចអ្វីដែលអ្នកគិតទេនៅពេលអ្នកធ្វើជំហានតូចៗចេញពីតំបន់សុវត្ថិភាពជាបន្តខ្សែចង្វាក់នៃគំនិតដែលចាក់សោអ្នកក៏នឹងចាប់ផ្ដើមថមថយអត្តពលហើយអ្នកក៏នឹងយល់ថាសេរីភាពពុំមែនបានមកពីការរងចាំនៅក្នុងការភ័យព្រួយពីរឿងបាត់បង់ទេក៏ប៉ុន្តែបានមកពីការសម្រេចចិត្តមិនឲ្យវាគ្រប់គ្រងអ្នកនឹងឯងនៅពេលដែលយើងបន្តធ្វើដោយចំមិនដាច់យើងក៏នឹងចាប់ផ្ដើមយល់ថាតលយៈភាពនៅក្នុងជីវិតប្រសើរវាពុំមែនជាលទ្ធផលដែលបានមកសម្រាប់តែបុគ្គលដែលឆ្លាតណាស់ណាទេក៏ប៉ុន្តែគឺជាលទ្ធផលនៃវិន័យដែលត្រូវបានអនុវត្តរាល់ថ្ងៃដោយចំមិនដាច់និងការគ្រប់គ្រងខ្លួនឯងយ៉ាងបត់ចំភាពឆ្លាតគឺអាចជួយឲ្យអ្នកយល់រហ័សឬក៏សម្រេចចិត្តបានលឿនប៉ុន្តែមិនអាចធានាថាអ្នកនឹងទៅដល់គោលដៅឡើយប្រសិនបើគ្មានវិន័យនៅក្នុងការធ្វើអ្វីដែលអ្នកត្រូវធ្វើមនុស្សជាច្រើនដែលមានសមត្ថភាពខ្ពស់តែងតែបរាជ័យព្រោះពួកគេពឹងផ្អែកតែលើអារម្មណ៍និងការលើកទឹកចិត្តជាបណ្ដោះអាសន្ននៅខណៈពេលដែលបុគ្គលដែលមានវិន័យសូម្បីតែគ្មានមេរៀនខ្លាំងក៏ដោយក៏ពួកគេនៅតែអាចបន្តទៅមុខដោយធ្វើសកម្មភាពតូចៗតែជាប់លាប់រៀងរាល់ថ្ងៃវិន័យគឺវាបង្កើតប្រព័ន្ធមិនមែនត្រឹមតែជាគោលបំណងក៏ប៉ុន្តែវាបង្ខំឲ្យអ្នកធ្វើនៅពេលណាដែលអ្នកមិនចង់ធ្វើនេះហើយគឺជាភាពខុសគ្នារវាងអ្នកដែលអាចសម្រេចនិងអ្នកដែលនៅត្រឹងមួយកន្លែងនៅពេលអ្នកមានវិន័យអ្នកកំពុងតែកាត់បន្ថយអំណាចរបស់អារម្មណ៍ហើយបង្កើនអំណាចរបស់សកម្មភាពដែលជាកត្តាធាតុផ្សំដ៏សំខាន់នៅក្នុងការបំលែងសក្តានុពលទៅជាលទ្ធផលដ៏ពិតប្រាកដដូច្នេះហើយជោគជ័យពុំមែនស្ថិតនៅក្នុងធម៌ពលនៃការគិតឆ្លាតឡើយក៏ប៉ុន្តែវាស្ថិតនៅក្នុងសមត្ថភាពនៅក្នុងការធ្វើដោយមិនគិតពីអារម្មណ៍ហើយធ្វើវាដដែលរហូតដល់វាក្លាយទៅជាលទ្ធផលដែលមិនអាចបដិសេធបានម្យ៉ាងទៀតសោត
ในขณะการอนุวัตนี้เนี่ยมันเตรียมเป็นเยียเปจะได้แค่บัดการเป็นเยียเปเวียคือจีกตามวยได้ถ้วยเนี่ยบัดบางตุ่มนกจัดให้ขาดไปเวลีวิธีได้มนุษย์พิจารณาดังนู้คือการกำจัดเวียประเมินจับดามปีการจำเริญครูได้ก็ปัญไตคือจับดามปีการรถขับจริงในการปะปอเพลย์จัดได้ถ้วยเนี่ยมันจังจับดามจำเห็นดัมเบิลคือการบำบัดการเงียทุ่มๆไอคลายแต่เจียใบตัวบำพดได้ถ้วยบานพลิมได้มันบังก็การเพลคลายที่ดูก่อสังเกตคลายจัดคลังเต้จำนวนไอประการในย่อยถ่าเข้มเพลย์ถ้วยการเงียในปีเมาเนี่ยกูแต่ในย่อยท่าเพียมทั่วตรัมแต่พรามดิตีปลูกขวามนุษย์มันคลายการลำบากเต้ปันใต้คลายการจับดาวจำเป็นบรรทับนู้คือบังกัดปริยากะได้บังข้อมาเนี่ยเธอได้การดอกเจงในเราเราไปได้รำคาญโดยจิตโทรศัพท์โซเชียลมีเดียให้กำลังเปจบัลลังสำหรับสักการมาเพียบมวยดำไปคับมันทอยการสัมผัสจัดได้มันจำไปหาไปได้สำคัญนู้คือกำลังจำอารมณ์ล้อมันไปจับได้ปลูกอารมณ์คือวิธีแต่พลาดโดนแต่ตามสถานภาพบรรทายสักการประเภทบันทึกตัวจับเจ็บประจำก็เป็นบังคับกำลังเจริญก่อได้ภาษาอังกฤษก็ให้ทำโมเมนตัมกำลังเจริญก่อนี้คือวิธีเด็กช่องบรรทอได้สบายประวัติเนื้อเป็นเนี่ยจับประดามบานหายสักการประเภทในขนมการพดอดก่อนงการลายที่บรรทอบรรทอบให้การเป็นจีเปลก็นงไตรรูปบำบัดได้สักการประเภทเจสไนผมไม่ได้การกันหรือก็การปฏิญาครูเต้เวียคือจีอัปเดตดาวสำคัญในขนมการกำจัดการเป็นยีเปลผมเป็นจีการรุมันชอบบ้าเอคลูนเจงปีมโนสังเกตนาดอกโพชเนเต้ก็เป็นแต่คือจีการบังการประปอนสามัญได้ทั่วไอสักการมาเพียบคล้ายจีเรนีให้ยังไอทั่วบ้านดอยจันต่อสู้หมกบดดอยครูแดงดับเป็นประกอบมนุษย์ได้ไม่ดำน้ำดับเป็นประกอบผมจำเป็นบังห้างครูนคลังหรือก็ในเยจะหันดับเบิลเกกอดคล้ายไล่พวกเกเรียนรู้ได้เพียบสนับสนุนก็เป็นใจผมเป็นแต่ได้บินได้การครบครองอารมณ์นังการก็ได้จริงจะได้นักขนมปีพบโลกได้มาดูพิจารณาจุดจะบังห้างครูนได้เย่อัมปีกำโรบังห้างอัมปีชีวิตให้โชว์มุนเปได้สมรักขณะเปได้มนุษย์ได้มีตั้งใจเพียบคือเก็บชีเยี่ยมยันสงัดเตวิงเกกำปงแต่ประโมกำลังปีขังขนมปุกเกมันจำนายเป้ตเลกาบังห้างอารามเอาในนาเคยดีก็ปัญไตก็ยกเป้เรียนดูแต่กายลมเอาคลื่นไอบังการสมรรถภาพก็โดยจีบังการดัตพอดเป็นประกอบอำนาจมันเป็นการเจงปีสำเร็จครั้งได้ก็ปัญไตเป็นการเจงปีการครบครองคลื่นไอเนเป้ได้ชีวิตดักสปิดมาเลยยืนมนุษย์ได้มีน้ำนายสงัดเกตายแต่เยอะท่าการชนะโดยพมพอดคือการชนะครูนไอปุกเกมันประกวดประเจงดำไมบอกหางท่าครูนไอหล่อประสาจินดัตยนุก็เตได้ก็เป็นแต่คือเกประกวดประเจงปีขังขนมได้สงัดประกวดประเจงจมูกนังสมเลยเพียบเชื่อจัดโอประกวดประเจงจมูกนังการเพ่คลาดนังเพียบต้องสาวในขังขนมเตวิงมนุษย์เพจรานจำนายเป้ในเกียร์ไว้ครุ่นจังมนุษย์ประเภทนี้เว้นคือเกกำปงแต่ทั่วการอย่างสงบสงัดในเป้ได้ขึ้นมาในนามเมื่อคืนพวกเกมันตั้งถ่าเพียบว่าจ้าคือปมจะหมายเพื่อการบอกกาเต้เพื่อละแต่พ่อคือนังในใจจมด้วยโดยเฉพาะให้มนุษย์ได้มีนำนายดับเป็นประกอบเพียรานคือเกมันสภิบสงบสงัดสามัญนั่งเหมือนโจจัดตัวอ้างปีละแต่พ่อครูได้ไล่โดยเฉพาะให้บันจิเกตหาเพียบอำนาจคือจีอำนาจมนุษย์ได้มีอำนาจดับเป็นประกอบเพียรานเมื่อเตสงบสามัญนั่งเหมือนโจจัดอวดอ่างปัญแต่เนเปได้พวกเกจับประดามทัวใบมวยเวทเวมนุษย์จุ่มวิ่งจับประดามเพียป้าโดยตาโดยสมรรถเพียรหนึ่งเพียบเรื่องบอมแต่บางสังสรรค์จะอยู่ในบอกหายกาพยายามโดยสงัดก็มีในพองได้ท่าจะการเรียนเด็กสาวธรรมปรบครุนมาหน่อยบัดบังแต่เลกาบังเกียแต่การครุนในก็โดยที่มนุษย์ครุกนี้มนุษย์ครั้งคือมันตรายการนำมาปีนหน้าทำไมบังการจุ่มดอกจิตตอกลุ่นไล่ตัวบัดปูเกตดังยันฉบับท่ามาเตะระบาดมนุษย์อาจบ่มพลายการประดอระอาจป้าปอตดอโคได้ก็ได้จีวินได้ให้ไปอาจป้าปอตดอสเทเลพีเพลจันนั่นกำเนิดระบาดปูเกตทานที่พอโดยที่ในหายปูเกตมันเจ๊แต่อนุญาตเอาสมเด็จวิจมีน
หรือก็การที่คนบ่มพลางตื่นได้ชีวิตរបស់ពួកគេឡើយពួកគេจะจัดភាពស្ងប់ស្ងាត់ស្ដាប់ខ្លួនឯងគិតឲ្យជ្រៅនិងរៀបចំជំហានដោយប្រាជ្ញាមនុស្សដែលស្រែកខ្លាំងជាងគេពុំមែនជាមនុស្សខ្លាំងជាងគេជានិច្ចទេជាច្រើនដងអ្នកដែលស្ងប់ជាងគេគឺមនុស្សដែលអាចគ្រប់គ្រងស្ថានភាពបានល្អប្រសើរជាងគេអំណាចដ៏ពិតប្រាកដគឺជាការសាងសង់ជីវិតដែលពុំជាមច្ចត្រូវការបង្ហាញវាគឺជាការមានសមត្ថភាពនៅក្នុងការគ្រប់គ្រងអារម្មណ៍ដែលពេលដែលមាននោះបីភ័យអាសន្ននិងបញ្ហាការរក្សាវិន័យវាគឺជាពេលដែលគ្មានណាលើកទឹកចិត្តនិងបន្តទៅមុខបើទោះបីជាគ្មានណាសរសើរក៏ដោយនៅពេលអ្នកព្យាយាមស្ងាត់ស្ងាត់និងធ្វើការទៅលើខ្លួនឯងរាល់ថ្ងៃអ្នកក៏នឹងខ្លាយទៅជាមនុស្សដែលមានអំណាចពីខាងក្នុងហើយអំណាចពីខាងក្នុងនេះមិនអាចត្រូវបានដកហូតចេញពីអ្នកដោយស្ថានភាពឬក៏មនុស្សឬការរិះគន់ណាមួយឡើយគឺអ្នកមានវាបើខ្លួនឯងច្បាស់លាស់តែម្ដងជីវិតមនុស្សម្នាក់មិនត្រូវកំណត់ទៅដោយការសម្រេចចិត្តធំខំតែម្ដងក៏ប៉ុន្តែគឺវាត្រូវការសាងឡើងពីអរិយាប័ត្រទុយៗដែលយើងធ្វើចាប់ជាប្រចាំរបៀបដែលអ្នកនិយាយរបៀបដែលអ្នកគិតរបៀបដែលអ្នកប្រើប្រាស់ពេលវេលានិងរបៀបដែលអ្នកឆ្លើយតបចំពោះបញ្ហាទាំងអស់នេះគឺកំពុងតែបង្កើតអត្តសញ្ញាណនិងអនាគតរបស់អ្នកដោយស្ងៀមស្ងាត់មនុស្សជាច្រើនចង់ផ្លាស់ប្ដូរជីវិតភ្លាមចង់ជោគជ័យលឿនឬក៏ចង់ក្លាយទៅជាមនុស្សថ្មីនៅក្នុងរយៈពេលខ្លីប៉ុន្តែពួកគេភ្លេចថាការផ្លាស់ប្ដូរដ៏ពិតប្រាកដគឺចាប់ផ្ដើមពីការកែប្រែអរិយាប័ត្រប្រចាំថ្ងៃព្រោះអរិយាប័ត្រមួយថ្ងៃអាចក្លាយទៅជាទម្លាប់អាចក្លាយទៅជាអត្តចរិតហើយអត្តចរិតនេះគឺនឹងកំណត់ទិសដៅជីវិតទាំងមូលមនុស្សដែលចង់រីកចម្រើនត្រូវរៀនសង្កេតខ្លួនឯងរាល់ថ្ងៃតើអ្នកក្រោកពីគេងដែលមានគោលដៅឬក៏ក្រោកដែលគ្មានទិសដៅតើអ្នកចំណាយពេលទៅលើអ្វីដែលមានតម្លៃឬទៅលើអ្វីដែលបំផ្លាញអនាគតអរិយាប័ត្រតូចៗគឺជាការមកតាន់ពេលការរក្សាពាក្យសម្ដីក៏ដូចជាការគោរពអ្នកដទៃការគ្រប់គ្រងអារម្មណ៍និងការដែលមានវិន័យទៅលើការងារវាគឺជាគ្រឹះនៃជីវិតដែលល្អប្រសើរមនុស្សដែលមានអរិយាប័ត្រល្អពុំចាំបាច់បង្ហាញថាខ្លួនខ្លាំងទេប៉ុន្តែមនុស្សជំវិញនឹងមានការគ្រប់គ្រងស្វ័យប្រវត្តិត្បិតអរិយាប័ត្រគឺបង្ហាញអំពីគុណភាពខាងក្នុងនិងពាក្យសម្ដីដែលមិនអាចមួលបង្លំបានឡើយការកសាងខ្លួនឯងគឺវាត្រូវការនៃការអត់ធ្មត់និងភាពស្មោះត្រង់ជាមួយខ្លួនឯងអ្នកត្រូវតែហ៊ានទទួលស្គាល់ចំណុចខ្សោយរបស់ខ្លួនហើយកែវាបន្តិចម្ដងប្រសិនបើអ្នកឆាប់ខឹងអ្នកត្រូវតែរៀនស្ងប់ប្រសិនបើអ្នកខ្ជិលអ្នកត្រូវតែបង្កើតវិន័យប្រសិនបើអ្នកចូលចិត្តពន្យាពេលអ្នកត្រូវតែវឹកហាត់នៅក្នុងការចាប់ផ្ដើមមនុស្សខ្លាំងពុំមែនជាមនុស្សដែលគ្មានចំណុចខ្សោយទេក៏ប៉ុន្តែគឺជាមនុស្សដែលព្យាយាមកែលម្អខ្លួនឯងរាល់ថ្ងៃការរីកចម្រើនដ៏ពិតប្រាកដពុំមែនជាការប្រៀបធៀបខ្លួនឯងជាមួយនឹងអ្នកដទៃមនុស្សនៅជុំវិញទេក៏ប៉ុន្តែគឺជាការធ្វើខ្លួនឯងប្រសើរឡើងជាម្សិលមិញសូម្បីតែជាការប្រសើរឡើងត្រឹមតែ 1% ក៏ដោយចុះដូច្នេះហើយអ្នកក៏នឹងចាប់ផ្ដើមយល់ថាអនាគតរបស់អ្នកគឺវាស្រដៀងទៅនឹងអរិយាប័ត្រដែលអ្នកធ្វើចាប់ជាប្រចាំប្រសិនបើអ្នករស់នៅដោយវិន័យការទទួលខុសត្រូវនិងការរៀនសូត្រជាបន្តបន្ទាប់អ្នកក៏នឹងក្លាយទៅជាមនុស្សដែលមានគុណតម្លៃនិងមានអំណាចពីខាងក្នុងតែបើអ្នកអនុញ្ញាតឲ្យភាពខ្ជិលខ្វះវិន័យនិងអារម្មណ៍អវិជ្ជមានគ្រប់គ្រងជីវិតនោះវាក៏នឹងបំផ្លាញសក្តានុពលរបស់អ្នកដោយស្ងៀមស្ងាត់ដូច្នេះហើយចូលកុំរំលងអរិយាប័ត្រតូចៗប្រចាំថ្ងៃព្រោះអ្វីដែលអ្នកធ្វើរាល់ថ្ងៃចាប់ជាប្រចាំគឺកំពុងតែសាងសង់មនុស្សដែលអ្នកនឹងក្លាយទៅជានាពេលអនាគតនឹងឯងមនុស្សខ្លាំងគឺជាមនុស្សដែលបរាជ័យគឺជាមនុស្សដែលយំគឺជាមនុស្សដែលមានចំណុចខ្សោយដូចយើងក៏ប៉ុន្តែពួកគេគឺជាមនុស្សដែលតស៊ូសមាសទិញដើម្បីជួសជុលកែលម្អប៉ះពើនៅចំណុចខ្វះខាតទាំងអស់នោះពួកគេក៏មានការភ័យពួកគេក៏មានកំហុសពួកគេក៏មានថ្ងៃដែលអស់កម្លាំងនិងចំណុចខ្សោយដូចជាមនុស្សទូទៅដែរភាពខុសគ្នាតែមួយគឺពួកគេមិនចេះតែអនុញ្ញាតឲ្យចំណុចខ្សោយទាំងអស់នោះគ្រប់គ្រងជីវិតគេឡើយពួកគេគឺជាមនុស្សដែលស្គាល់ខ្លួនឯងច្បាស់ហ៊ានទទួលស្គាល់កំហុស
ហើយព្យាយាមកែលម្អខ្លួនឯងរាល់ថ្ងៃបើទោះបីជាការរីកចម្រើននោះវាតូចៗប៉ុណ្ណាក៏ដោយមនុស្សខ្លាំងមិននឹកគេចេញពីបញ្ហារបស់ខ្លួនទេពួកគេដឹងថាខ្លួនឯងខ្ជិលពួកគេចាប់ផ្ដើមបង្កើតវិន័យពួកគេដឹងថាខ្លួនឯងឆាប់ខឹងប៉ុន្តែពួកគេរៀនគ្រប់គ្រងវារៀនគ្រប់គ្រងអារម្មណ៍រៀនគ្រប់គ្រងការភ័យខ្លាចក៏ដូចជារៀនពីវិធីសាស្ត្រនៅក្នុងការបង្កើនកម្រិតនៃទំនុកចិត្តមកលើខ្លួនពួកគេដឹងថាខ្លួនឯងខ្វះចំណេះដឹងពួកគេចាប់ផ្ដើមអភិវឌ្ឍពួកគេចាប់ផ្ដើមសិក្សានេះហើយគឺជាអំណាចដ៏ពិតប្រាកដព្រោះពួកគេកែលម្អខ្លួនឯងពួកគេមានភាពស្មោះត្រង់និងមានភាពក្លាហានមិនមែនជាមនុស្សដែលពុតត្បិតគិតញញខ្ញុំឡើយមនុស្សទន់ខ្សោយជាការពិតណាស់ទួយតែងតែបាត់បង់រាល់កំហុសហើយបន្ទោសអ្នកដទៃប៉ុន្តែមនុស្សខ្លាំងវិញគឺគេសម្លឹងមើលខ្លួនឯងហើយនិយាយថាតើខ្ញុំអាចកែលម្អចំណុចខ្លះការកែលម្អខ្លួនឯងរាល់ថ្ងៃពុំមែនជាការផ្លាស់ប្ដូរធំដោយភ្លាមទេវាគឺជាការកែប្រែតូចក៏ប៉ុន្តែគឺជាការធ្វើជាបន្តប្រៀបដូចជាការក្រោកពីគេងមុនគេបន្តិចហានសៀវភៅបន្ថែមបន្តិចហាត់ប្រាណបន្តិចឬគ្រប់គ្រងពាក្យសម្ដីឲ្យប្រសើរឡើងជាម្សិលមិញមនុស្សខ្លាំងគេយល់ថាជោគជ័យពុំមែនជាការធ្វើធំត្រឹមតែម្ដងដែរក៏ប៉ុន្តែគឺវាកាត់ចេញពីសកម្មភាពតូចដែលយើងធ្វើជាប់រាល់ថ្ងៃពួកគេមិនរងចាំអារម្មណ៍ល្អទៅធ្វើទេប៉ុន្តែពឹងផ្អែកទៅលើវិន័យនិងទម្លាប់ត្បិតពួកគេដឹងថាអារម្មណ៍គឺអាចផ្លាស់ប្ដូរប៉ុន្តែទម្លាប់ល្អគឺអាចបង្កើតអនាគតដ៏ល្អប្រសើរបានមនុស្សខ្លាំងក៏យល់ផងដែរថាការរីកចម្រើនគឺគ្មានថ្ងៃបញ្ចប់ទេទោះជោគជ័យប៉ុណ្ណាក៏ដោយពួកគេនៅតែបន្តកែលម្អបន្តសង្កេតពួកគេមិនចូលចិត្តអួតអាងថាខ្លួនល្អឥតខ្ចោះឡើយត្បិតពួកគេដឹងថាមនុស្សដែលគិតថាខ្លួនឯងដឹងគ្រប់រឿងគឺជាមនុស្សដែលជោគរីកចម្រើនបាត់ទៅហើយដូច្នេះមនុស្សខ្លាំងដ៏ពិតប្រាកដគឺជាមនុស្សដែលមានចិត្តបើកចំហទទួលយកមេរៀនពីកំហុសនិងផ្លាយវារាល់ថ្ងៃដើម្បីធ្វើខ្លួនឯងប្រសើរឡើងជាម្សិលមិញសូម្បីត្រឹមតែ1%តែដោយចោះភាពខ្លាំងពុំមែនមានន័យថាអ្នកមិនធ្លាប់ធ្លាយអ្នកមិនធ្លាប់ដួលតែវាមានន័យថាអ្នកនៅតែក្រោកឡើងវិញរាល់ពេលដែលអ្នកដួលរាល់ពេលដែលអ្នកមានកំហុសហើយបន្តទំបប់ជួចទឹកភ្នែកណែចេញហើយបន្តដំណើរទៅមុខទៀតមនុស្សដែលមានអំណាចពីខាងក្នុងគឺជាមនុស្សដែលអាចឈ្នះទៅលើទម្លាប់អាក្រក់របស់ខ្លួនឈ្នះទៅលើការភ័យខ្លាចនិងឈ្នះទៅលើការចង់បោះបង់ហើយការឈ្នះដ៏ធំបំផុតនៅក្នុងជីវិតពុំមែនជាការឈ្នះដទៃក៏ប៉ុន្តែគឺជាការធ្វើខ្លួនឯងខ្លាយទៅជាមនុស្សល្អប្រសើរជាងមុនរាល់ថ្ងៃមនុស្សខ្លាំងដែលពិតប្រាកដពុំមែនជាមនុស្សដែលតែងតែត្រឹមត្រូវឬក៏មិនធ្លាប់ធ្វើខុសទេក៏ប៉ុន្តែគឺជាមនុស្សដែលមានចិត្តបើកចំហគ្រប់គ្រាន់ដើម្បីទទួលស្គាល់ថាខ្លួនឯងមានអ្វីជាច្រើនដែលត្រូវរៀនពួកគេមិនខ្លាចការរិះគន់មិនខ្លាចការកែតម្រូវនិងមិនខ្លាចការទទួលស្គាល់កំហុសរបស់ខ្លួនឡើយត្បិតពួកគេយល់ថាកំហុសពុំមែនជាផុសតាងនៃភាពបរាជ័យឯណាក៏ប៉ុន្តែគឺជាមេរៀនដែលជួយឲ្យមនុស្សរីកចម្រើនឡើងប្រចាំថ្ងៃមនុស្សដែលមានចិត្តបិទចិត្តតែងតែព្យាយាមការពារអត្តារបស់ខ្លួនហើយបដិសេធមិនទទួលស្គាល់ចំណុចខ្សោយតែមនុស្សខ្លាំងវិញមានភាពស្ងប់ស្ងាត់គ្រប់គ្រាន់ដើម្បីសម្លឹងមើលខ្លួនឯងដោយភាពស្មោះត្រង់ហើយសួរថាតើខ្ញុំអាចធ្វើឲ្យប្រសើរឡើងជាងនេះបានដោយរបៀបណាការមានចិត្តបើកចំហវាគឺជាសញ្ញានៃភាពរឹងមាំពីខាងក្នុងនៅពេលអ្នកបើកចិត្តទទួលយកមតិយោបល់ពីអ្នកដទៃអ្នកកំពុងតែផ្ដល់ឱកាសឲ្យខ្លួនឯងរៀនអ្វីដែលថ្មីមនុស្សខ្លាំងគឺមិនគិតថាខ្លួនឯងដឹងគ្រប់រឿងទេបើទោះបីជាជោគជ័យប៉ុណ្ណាក៏ដោយក៏ពួកគេនៅតែស្ដាប់នៅតែរៀននៅតែសង្កេតពួកគេចាត់ទុកថាជាបទពិសោធន៍ទាំងជោគជ័យនិងបរាជ័យជាគ្រូបង្រៀនពេលធ្វើខុសពួកគេមិនចំណាយពេលទៅលើការបន្តខ្លួនឯងឬក៏អ្នកដទៃទេប៉ុន្តែផ្ដោតទៅលើការយល់ថាខ្ញុំអាចរៀនពីរឿងនេះហើយផ្នត់គំនិតនោះវាធ្វើឲ្យពួកគេរីកចម្រើនជាបន្តមនុស្សខ្លាំងក៏គេយល់ផងដែរថាការកែលម្អខ្លួនឯងពុំមែនកើតឡើងត្រឹមតែមួយយប់វាគឺជាដំណើរការយឺតប៉ុន្តែប្រកបទៅដោយវិន័យពួកគេពុំចាំបាច់ខ្លាយទៅជាមនុស្សល្អឥតខ្ចោះដែលភ្លាមទេប៉ុន្តែពួកគេព្យាយាមធ្វើខ្លួនឯងប្រសើរឡើងជាម្សិលមិញបន្តិចម្ដង
ប្រហែលជាថ្ងៃនេះពួកគេស្ងប់ស្ងាត់ជាងមុនមានវិន័យជាងមុនគ្រប់គ្រងអារម្មណ៍បានល្អជាងមុនបើទោះបីជាការផ្លាស់ប្ដូរតូចៗក៏ប៉ុណ្ណាក៏ដោយក៏នៅតែមានតម្លៃព្រោះការរីកចម្រើនធំគឺវាតែងចាប់ផ្ដើមពីជំហានតូចៗដែលយើងធ្វើចប់រាល់ថ្ងៃในចុងក្រោយភាពខ្លាំងដ៏ពិតប្រាកដព្រឺមិនស្ថិតទៅលើសាច់ដុំឬក៏អំណាចឬក៏សម្លេងខ្លាំងឡើយក៏ប៉ុន្តែវាស្ថិតទៅលើសមត្ថភាពនៅក្នុងការគ្រប់គ្រងខ្លួនឯងនិងបន្តរីកចម្រើនទោះជួបឧបសគ្គប៉ុណ្ណាក៏ដោយមនុស្សដែលអាចទទួលយកកំហុសរៀនពីវាហើយប្រើវារាល់ថ្ងៃដើម្បីកែលម្អខ្លួនឯងគឺជាមនុស្សដែលមានអំណាចទីខាងក្នុងដ៏ពិតប្រាកដព្រោះនៅទីបំផុតជីវិតនឹងមិនសួរថាអ្នកល្អឥតខ្ចោះប៉ុណ្ណាទេក៏ប៉ុន្តែសួរថាអ្នកបានព្យាយាមខ្លាយទៅជាមនុស្សល្អជាងមុនហើយឬនៅ